ស្នងការខេត្តព្រះសីហនុក៏ហៅមន្ត្រីនគរបាលសណ្ដាប់ធ្នាប់មកអប់រំក្រោយពីស្ទូចរថយន្តខូចដើម្បីយកទៅរក្សាទុកសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00វីដេអូឃ្លីប1ដែលបង្ហោះលើបណ្ដាញសង្គមនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះពាក់ព័ន្ធករណីមន្ត្រីនគរបាលសណ្ដាប់ធ្នាប់បានស្ទូចរថយន្តខូចដែលចតហួសចូលទ្រូងផ្លូវនៅក្រុងព្រះសីហនុត្រូវបានលោកឧត្តមសេនីយ៍ឯកសរដ្ឋាអគ្គស្នងការរងនិងជាស្នងការនគរបាលខេត្តព្រះសីហនុបញ្ជាទៅលោកស្នងការរងផែនការងារនគរបាលសណ្ដាប់ធ្នាប់ក៏ហៅមន្ត្រីនគរបាលសណ្ដាប់ធ្នាប់ទាំងនោះដើម្បីមកធ្វើការអប់រំណែនាំយោងតាមស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានបញ្ជាក់ថានៅវេលាម៉ោង 8:48 នាទីព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2024កម្លាំងការិយាល័យនគរបាលសណ្ដាប់ធ្នាប់បានចេញល្បាតរៀបចំសណ្ដាប់ធ្នាប់តាមដងផ្លូវក៏ប្រទះឃើញរថយន្តមួយគ្រឿងម៉ាកលិចស៊ីពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញចតនៅលើផ្លូវឯករាជ្យខួសកំនុះចូលមកទ្រូងផ្លូវនៅទីតាំងមុខសាលារៀនកម្មករស្ថិតក្នុងភូមិ4សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុសមត្ថកិច្ចក៏បានស្វែងរកម្ចាស់តែពុំឃើញរថយន្តនេះចតទុកចោលតាំងពីម៉ោង2ទៀបភ្លឺដោយគ្មានដាក់សញ្ញាសម្គាល់ថារថយន្តខូចសមត្ថកិច្ចក៏បានហៅឡានស្ទូចមកស្ទូចដើម្បីយកទៅរក្សាទុកបណ្ដោះអាសន្នពេលកំពុងស្ទូចនោះម្ចាស់រថយន្តខាងលើក៏បានមកដល់ព្រមទាំងធ្វើការថតវីដេអូភ្លាមៗនិងបានប្រាប់ឲ្យសមត្ថកិច្ចដាក់រថយន្តចុះវិញព្រោះឡានគាត់ខូចពេលនោះសមត្ថកិច្ចក៏បានប្រាប់ឲ្យម្ចាស់រថយន្តទៅយកនៅទីតាំងដាក់ឡានតែគាត់មិនព្រមនៅតែធ្វើការថតវីដេអូបង្ហោះតែម្ដងសមត្ថកិច្ចបានយករថយន្តខាងលើទៅដាក់ចុះនៅក្រោយសាលារៀនកម្មករនិងប្រគល់ទៅម្ចាស់រថយន្តវិញដោយមិនមានការផាកពិន័យអ្វីឡើយហើយម្ចាស់គណនី Facebook ដែលបានបង្ហោះវីដេអូក៏បានលុបវីដេអូចេញវិញផងដែរបន្ទាប់មកឧត្តមសេនីយ៍ឯកអគ្គស្នងការរងនិងជាស្នងការនគរបាលខេត្តព្រះសីហនុក៏បានបញ្ជាទៅលោកស្នងការរងទទួលផែនការងារនគរបាលសណ្ដាប់ធ្នាប់ក៏ហៅមន្ត្រីខាងលើដើម្បីមកធ្វើការណែនាំអប់រំផងដែរម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក